Bị thi mong cổ cá rồi bỏ lục tá miền với 84 năm. Chưa mùi nửa con cổ mốm miền ảy dụ 67 năm. Công bốc tù cá chạp ả rõm bình bản đàn sống cung Facebook. ថ្មីថ្មីនេះអ្នកនិយមលេងបណ្ដាញសង្គមFacebook ផ្ទុះការចាប់អារម្មណ៍និងចែកចាយប្រងព្រឹត្តពេញបណ្ដាញសង្គមក្រោយបានឃើញនៅវីដេអូមួយដែលបង្ហាញពីទិដ្ឋភាពកាត់ផ្លែឈើក្នុងពិធីមង្គលការមួយកន្លែងដែលកូនកំលោះមានវ័យ84ឆ្នាំរៀបការជាមួយនឹងកូនក្រមុំមានអាយុ40ឆ្នាំវីដេអូត្រូវបានបង្ហោះចែកចាយតាមរយៈគណនី Facebook ដែលបញ្ជាក់យ៉ាងច្បាស់ថាត្រូវជាកូនយ៉ាងណាក៏ដោយគណនី ប៉ុន្តែมันបានបញ្ជាក់ទីកន្លែងនោះទេយ៉ាងណាក៏ដោយបន្ទាប់ពីបានឃើញនៅវីដេអូនេះហើយអ្នកនិយមលេងបណ្ដាញសង្គម នេះមិនមែនជាលើកទីមួយនោះទេដែលកូនកំឡោះមានវ័យច្រើនជាងកូនក្រមុំបែបនេះពលកាលពីពេលកន្លងទៅក៏ធ្លាប់មានគូស្វាមីភរិយាដែលកូនក្រមុំមានអាយុច្រើនជាងកូនកំឡោះហើយថែមទាំងមានគូស្វាមីភរិយាខ្លះទៀតមានអាយុច្រើនដូចគ្នាបានរៀបការក៏មានដែរនាងខ្ញុំអានស្រីណែតពី Swift News និង Best TV. សូម like និង subscribe channel YouTube Best TV Cambodia.